ទស្សនិកជនជាទីគោរពគ្រោះរំជួយដីកម្រិត7កណ្ដក់សញ្ញា8រីកតើនៅក្នុងប្រទេសទូគីនិងស៊ីរីបានផ្ដាច់ជីវិតមនុស្សជាង500នាក់និងរងរបួស73000នាក់ខណៈមនុស្សជាច្រើនកំពុងស្ថិតនៅក្រោមគំនរបែកបាក់នេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី6ខែកុម្ភៈឆ្នាំ2023គ្រោះរញ្ជួយដីកម្រិត 7.8 រីកតើដែលបានវាយប្រហារភាគកណ្ដាលនៃប្រទេសទូគីនិងភាគពាយព្យនៃប្រទេសស៊ីរីនៅថ្ងៃច័ន្ទសប្ដាហ៍នេះបានសម្លាប់មនុស្សជាង500នាក់និងរាប់ពាន់នាក់បានរងរបួសខណៈដែលអាគារជាច្រើនបានដួលរលំពាសពេញតំបន់នាំឲ្យមានការស្វែងរកអ្នកនៅរស់រានមានជីវិតនៅក្នុងគំនរបបែកនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី6ខែកុម្ភៈឆ្នាំ2023ហេតុការដែលបានកើតឡើងទាំងប្រព្រឹត្តនារដូវរងានេះក៏នាំឲ្យមានការរញ្ជួយនៅក្នុងប្រទេសស៊ីបនិងប្រទេសលីបង់ផងដែរទីភ្នាក់ងារក្រុមហន្តរាយរបស់ប្រទេសទូគីបានដឹងថាមនុស្សចំនួន284នាក់បានស្លាប់និង2300នាក់បានរងរបួសខណៈដែលអាជ្ញាធរបានប្រមូលផ្ដុំក្រុមជួយសង្គ្រោះនិងផ្គត់ផ្គង់យន្តហោះទៅកាន់តំបន់រងគ្រោះខណៈប្រកាសអាសន្នកម្រិត4ដើម្បីអំពាវនាវឲ្យមានជំនួយពីអន្តរជាតិប្រធានាធិបតីទួរគីលោកណាយីបអឺដូកាន់បាននិយាយតាមទូរស័ព្ទជាមួយនឹងអភិបាលនៃខេត្តចំនួន8ដែលរងផលប៉ះពាល់ដើម្បីប្រមូលព័ត៌មានអំពីស្ថានភាពនិងកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះនៅក្នុងប្រទេសស៊ីរីមន្ត្រីសុខាភិបាលក៏បានឲ្យដឹងផងដែរថាមនុស្សជាង230នាក់បានស្លាប់និងប្រហែល600នាក់បានរងរបួសខណៈដែលភាគច្រើននៃអ្នករងគ្រោះគឺស្ថិតនៅក្នុងខេត្តហាម៉ាអាឡេប៉ូនិងឡាតាគៀជាកន្លែងដែលអាគៀជាច្រើនបានដួលរលំប្រធានាធិបតីស៊ីរីលោកបាសាអាសាតកំពុងបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីជាបន្ទាន់មួយដើម្បីពិនិត្យមើលការខូចខាតនិងពិភាក្សាអំពីជំហានបន្ទាប់គួរបញ្ជាក់ផងដែរថាក្រោយពីមានហេតុការណ៍រញ្ជួយដីនេះកើតឡើងគឺលោកជេកស៊ូលីវ៉ាន់ទីប្រឹក្សាសន្តិសុខសេតាវីមានបានដឹងថាសហរដ្ឋអាមេរិកគឺមានការព្រួយបារម្ភយ៉ាងខ្លាំងហើយកំពុងតាមដានព្រឹត្តិការណ៍យ៉ាងដដែលទីក្រុងវ៉ាស៊ីនតោនកំពុងតាក់ទងជាមួយនឹងមន្ត្រីទូគីដើម្បីគូបញ្ជាក់អំពីការត្រៀមខ្លួនរួចជាស្រេចនៅក្នុងការផ្ដោះជំនួយចាំបាច់ទាំងអស់